អ្នកតស៊ូទាំងអស់មានតម្លៃដូចគ្នាអត់មានពីណាមានតម្លៃជាងណាទេការលះបង់ដើម្បីប្រទេសជាតិការធ្វើពលកម្មដើម្បីប្រទេសជាតិគឺមានតម្លៃរបស់គ្នាបាទហើយថ្ងៃនេះខ្ញុំមកទីនេះគឺដើម្បីចូលរួមជាមួយបងប្អូនខ្មែរយើងដើម្បីសម្ដែងមតិដើម្បីទាមទារដូចអ្វីដែលបងប្អូនបានសរសេរនៅក្នុងបដាដែរគឺទឹកចិត្តដូចគ្នាបងយើងដែលថា5ថ្ងៃទៀតថ្ងៃទី15ទេនៅភ្នំពេញនេះតឡាកាលោកហ៊ុនសែននឹងគេនឹងធ្វើសកម្មភាពបែបឡប់ឡែដើម្បីកាត់ទោសលោកប្រធានក្រុមសិក្ខាដែលគេចោទថាបានសន្តិភាពជាមួយបរទេសតែជាមួយសហរដ្ឋអាមេរិកអញ្ចឹងយើងអស់គ្នានេះដែលយើងមកជួបជុំគ្នាថ្ងៃនេះដែលយើងមានសេរីភាពពេញលេងយើងមានលទ្ធភាពជួបជុំថ្ងៃនេះគឺយើងចង់ផ្ញើសារយើងសូមផ្ញើសារប្រាប់ទៅរបបលោកហ៊ុនសែនទៅថាពេលវេលាមកដល់ហើយមើលលោកហ៊ុនសែនចង់ឲ្យប្រទេសកម្ពុជាមានសន្តិភាពពិតប្រាកដសន្តិភាពទាំងរាងកាយសន្តិភាពទាំងផ្លូវចិត្តហើយនឹងមានស្ថិរភាពពិតប្រាកដណាគឺរបបលោកហ៊ុនសែនទម្លាក់ចោលការចោទប្រកាន់លោកហ៊ុនសែនទៅពេលនោះប្រទេសកម្ពុជាយើងនឹងទទួលបានសន្តិភាពពិតប្រាកដដែលពួកគាត់កំពុងតែឲ្យកូនចៅគាត់ប្រូតតគ្នាប៉ុន្តែបើសិនជារបបលោកហ៊ុនសែននៅតែបន្តដាក់ទោសលោកប្រធានក្រុមសិក្ខាកាត់ទោសលោកប្រធានក្រុមសិក្ខាដោយអយុត្តិធម៌គឺយើងជាប្រជាប្រដ្ឋខ្មែរដែលអ្នកស្រឡាញ់សន្តិភាពពិតប្រាកដគឺយើងមិនសុខចិត្តទេហើយសហគមន៍អន្តរជាតិគេនឹងដាក់ទណ្ឌកម្មរបស់លោកហ៊ុនសែនហើយចាប់ស្រួលទេអត់អីលំបាកទេសម្រាប់របស់លោកហ៊ុនសែនហើយគ្មានអ្វីដែលត្រូវលំបាកទេគឺចំណុចតែប៉ុណ្្នឹងទេដោះលែងលោកប្រធានក្រុមសិក្ខាទម្លាក់ចោលការចាត់បង្ការដោះលែងគណៈបកសកលជាតិផ្ដល់ឱកាសឲ្យប្រជាខ្មែរទាំងអស់នៅមានសិទ្ធិធ្វើសកម្មភាពនយោបាយទៅហើយប្រកួតប្រជែងគ្នាដោយសេរីត្រឹមត្រូវយុត្តិធម៌គឺយើងនឹងមានសន្តិភាពអស់រាយនេះគឺជាបំណងរបស់យើងអត់មានទៅស្អីធំជាងនេះទេនេះគឺជារឿងដែលសំខាន់ចឹងយើងសូមឲ្យលោកហ៊ុនសែនត្រូវតែដោះលែងដោះលែងប្រទេសកម្ពុជាមិនត្រូវយកប្រទេសកម្ពុជាធ្វើជាកម្មសិទ្ធិដាច់មុខសម្រាប់គ្រួសារគាត់និងបពពួកគាត់ទេព្រោះយើងដឹងហើយថាសង្គមខ្មែរបច្ចុប្បន្ននេះគឺយើងមិនអាចនិយាយទេគឺម្នាក់ម្នាក់បានដឹងបានឃើញទាំងអស់គ្នាបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសឃើញច្បាស់ក្រាន់តែគាត់អត់មានសេរីភាពនៃការនិយាយចឹងហើយគាត់រង់ចាំតែឱកាសហ្នឹងឯងឱកាសហើយអ្វីដែលគាត់ចង់បានគឺដូចអ្វីដែលខ្ញុំបានលើកឡើងអំពីនេះនេះគឺជាបំណងធំរបស់យើងទី2បំណងធំដែលយើងមកជួបជុំគ្នានៅទីនេះក៏យើងចង់ប្រាប់ទៅប្រទេសជិតមហាមិត្តជិតដែលកំពុងតែប្រើប្រាស់កម្ពុជាធ្វើជាឈ្នន់នយោបាយសម្រាប់វៀតណាមនិយមទៅកាន់ប្រទេសដទៃទៀតនោះគឺថាសូមឲ្យប្រជុំទៅហើយសូមឲ្យគោរពតាមកិច្ចព្រមព្រៀងទីក្រុងប៉ារី23 ដុល្លារ 91ព្រោះប្រទេសចិនគឺជាហត្ថលេខី1ដ៏សំខាន់ដើម្បីធ្វើម៉េចកុំឲ្យយកកម្ពុជានឹងទៅជាល្បែងនយោបាយរបស់ខ្លួននេះគឺជាបំណងទី2របស់យើងហើយបំណងទី3របស់យើងយើងសូមឲ្យសហរដ្ឋអាមេរិកគឺបន្តការឃ្លាំមើលតាមដានការបើកសវនាការរបស់តុលាការហ៊ុនសែននេះដោយយកចិត្តទុកដាក់ជាផុត
ពលរឿងសំខាន់ណាស់របបលហ៊ុនសែនបានចាប់ប្រកាន់ថាលោកប្រធានគឹមសិខាពាក់ព័ន្ធជាមួយនឹងសហរដ្ឋអាមេរិកចឹងសហរដ្ឋអាមេរិកត្រូវតែចេញមុខទៀមទាត្រូវតែចេញមុខមកដោះស្រាយបញ្ហានេះពលរៀបតែថាសហរដ្ឋអាមេរិកធ្លាប់បានបង្ហាញជំហរធ្លាប់បានបដិសេធហើយជាមួយគាត់នឹងប្រសិនបើសហរដ្ឋអាមេរិកអត់មានពាក់ព័ន្ធជាមួយលោកប្រធានគឹមសិខាទេដូច្នេះវាអត់មានរឿងអីត្រូវហ៊ុនសែនមកចោទលោកប្រធានគឹមសិខាទេប៉ុន្តែយើងនឹងថាឥឡូវនេះរបបលហ៊ុនសែននឹងប្រកបែងចែកសង្គមរឿងជា2ប៉ុន្តែវាជារឿងគួរឲ្យចង់សើចមកដល់2ឆ្នាំជាងនេះតឡការលោកប្រែរបស់ហ៊ុនសែននឹងគឺមិនទាន់បានរកឃើញថាប្រទេសណាពិតប្រាកដជាប់ពាក់ព័ន្ធជាមួយលោកប្រធានគឹមសិខាផងរឿងអីដែលចោទថាលោកប្រធានគឹមសិខានឹងខ្វាត់ជាតិពាក់ព័ន្ធមួយបរទេសក៏លើរកឃើញបរទេសសិនឥឡូវនេះពីសហរដ្ឋអាមេរិកពីដើមថាចោទថាមានអាមេរិកមានអាឡម៉ង់ដែលបានជួយដែលបានជួយក្នុងការធ្វើគោលនយោបាយគណបក្សសង្គ្រោះជាតិអញ្ចឹងមិនយករដ្ឋាភិបាលរាជការលោកហ៊ុនសែនមិនក៏ហៅតំណាងសហរដ្ឋអាមេរិកឬតំណាងប្រទេសអាឡម៉ង់ឲ្យទៅបំភ្លឺទៅវិញទៅវាជារឿងគួរឲ្យអស់សំណើចណាស់អង្គការអាឡម៉ង់ក្តីអង្គការអាមេរិកក្តីបានធ្វើសកម្មភាពនៅស្រុកខ្មែរក្រោមរបបហ៊ុនសែននឹងគឺធ្វើការនៅស្រុកច្បាប់ហើយជួយគណៈបកទាំងអស់មិនមែនជួយតែគណៈបកសង្គ្រោះជាតិទេប៉ុន្តែដល់ពេលមានរឿងមួយដែលលោកហ៊ុនសែនដឹកថាការបោះឆ្នោតឆ្នាំ2018នឹងចាញ់គណៈបកសង្គ្រោះជាតិហ៊ុនសែនតែជាចាប់លោកធៀបគុំសិក្ខាហើយចោទលោកធៀបគុំសិក្ខាក្បត់ជាតិហើយមករំលាយគណៈបកសង្គ្រោះជាតិចំណុចនេះគឺសហគមន៍អន្តរជាតិសាគមជាតិគេដឹងឮទៅអស់គ្នាហើយអញ្ចឹងលោកហ៊ុនសែនត្រូវតែបញ្ចប់នៅនយោបាយតែនឹងហើយត្រូវវិលមករកនយោបាយមួយដែលមានលក្ខណៈថាខ្មែរអាចនិយាយជាបានយើងអាចបរិបរូបជាតិបានសាសនាជាតិបានប៉ុន្តែតើលោកហ៊ុនសែនចាត់ទុកប្រទេសកម្ពុជាជាប្រទេសរបស់គ្នាធ្វើកាលណាយើងចាត់ទុកប្រទេសកម្ពុជាជាប្រទេសរបស់គ្នាលោកខ្មែរអាចនិយាយជាបានហើយប៉ុន្តែបើដរាបណាហ៊ុនសែននៅចាត់ទុកប្រទេសកម្ពុជាជាប្រទេសជាកម្មសិទ្ធិរបស់ក្រុមគ្រួសារគាត់ចំណុចនេះគឺយើងលំបាកណាស់ចឹងហើយយើងត្រូវការសន្តិភាពប្រកបយើងត្រូវការស្ថិរភាពប្រកបយើងត្រូវការអភិវឌ្ឍកម្ពុជាប្រកបដើម្បីឲ្យកម្ពុជាមានសន្តិភាពមានស្ថិរភាពមានការអភិវឌ្ឍប្រកបគឺលោកហ៊ុនសែនត្រូវតែទម្លាក់ចោលការចាប់ប្រកាន់ឬលោកភិកុមសិក្ខាដោះលែងឲ្យគណៈបក្សប្រជាជាតិដំណើរការឡើងវិញឲ្យអ្នកនយោបាយ118នាក់អាចធ្វើសកម្មភាពនយោបាយឡើងវិញបកគោលអាសនៈក្រុមប្រសាឃុំ5007អាសនៈមកឲ្យគណៈបក្សប្រជាជាតិវិញពេលនោះកម្ពុជានឹងមានសន្តិភាពពិតប្រាកដហើយទៀតខ្ញុំអត់មានអីឆ្ងាយទេខ្ញុំអរគុណបងប្អូនខ្មែរទាំងអស់ដែលនៅសហរដ្ឋអាមេរិកក៏ដូចនៅបណ្ដាប្រទេសនានាដែលជានិច្ចកាលគឺនាំមុខក្នុងការតស៊ូនយោបាយដើម្បីកម្ពុជាពិតប្រាកដប្រសិនអត់មានបងប្អូនខ្មែរនៅឯនេះស្មុតទេគឺហ៊ុនសែននឹងធ្វើអ្វីតាមអំពើចិត្តហើយយើងសូមបងប្អូនបន្តការតស៊ូទាំងអស់គ្នាដើម្បីកម្ពុជាអមតៈជ័យយោជ័យយោគណបក្សសង្គ្រោះជាតិជ័យយោគណបក្សសង្គ្រោះជាតិជ័យយោកម្ពុជាសាមគ្គីកម្ពុជាជាមនុស្សតែមួយសាមគ្គីកម្ពុជាតែមនុស្សតែមួយជ័យយោប្រជាប្រដ្ឋខ្មែរនៅឯនេះសមរជ័យយោប្រជាប្រដ្ឋខ្មែរនៅឯនេះសមរសូមអរគុណបាទលឺហើយនៅបងប្អូននៅក្នុងស្រុកសូមគោរពអញ្ជើញឯកឧត្តមហ៊ុនវ៉ាន់ចាស់គាត់អូនៅខ្មែរហ្នឹងឯងចាញ់ញ៉ាំចាមកពីមណ្ឌលភ្នំពេញចាស់សូមគោរពអញ្ជើញឲ្យសូមសំលេងតែឲ្យខ្លាំងខ្លាំងជូនលោកមួយចា
ខ្ញុំសូមក្រាបថ្វាយបង្គំបដាជគុណពុទ្ធបន្ទេញសូមគោរពក្រាបដឹកនាំនិងសមាជិកសមាជិកាដែលអញ្ជើញមកធ្វើបាតកម្មដោយក្រានកកនៅវ៉ាស៊ីនតោនទីនេះយើងខ្ញុំក៏ដូចជាបាតកករបស់ដែលមកធ្វើបាតកម្មនេះគឺទី1គឺចង់ឲ្យសម្លេងរបស់យើងឮដល់រដ្ឋសភានេះធ្វើមកកាប់តូលនេះដើម្បីឲ្យរដ្ឋសភាអាមេរិកឮថាយើងចង់បានអីយើងដឹងថាសហរដ្ឋអាមេរិកយើងទឹកដាក់ចំពោះប្រទេសកម្ពុជាហើយដឹងឮពីបញ្ហាជីវភាពនឹងរំលោភសិទ្ធិមនុស្សរបស់លោកហ៊ុនសែនហើយដូច្នេះថ្ងៃនេះយើងទៀងទាត់ខ្លួនខ្ញុំម្ដងហើយលោកហ៊ុនសែនក៏ដូចជាតឡាការទេលេដែរគឺដោះលែងលោកប្រធានកម្មាធិការដោយឥតលក្ខខណ្ឌគំធ្វើរបៀបថាខ្ញុំត្រូវតែកាត់ទោសត្រូវតែមានសាកសីមានស្អីបាយលោកបាយលោហ្នឹងហើយគឺបាយលោកបាយលោកុំនាំជាតិឲ្យអង្គលឲ្យអង្គលរឿងតឡាការរបស់ប្រធានគេហៅតឡាការទេលេនឹងអីទីពីរទៀតចំពោះលោកប្រធានកម្មាធិការគឺគាត់មិនបានធ្វើអំពើបទជាតិណាមួយដែលដោយការចោទប្រកាន់ទេខ្លួនយើងចង់ដោះស្រាយរឿងចាញ់ឆ្នោត2018សោះដែលសាលគណៈបកសង្គ្រោះជាតិដឹកនាំដោយលោកប្រធានកម្មការនិងលោកប្រធានសមាជិកទទួលបានជោគជ័យដ៏ធំធេងហើយអាការជោគជ័យនេះនឹងអាចគណៈបកសង្គ្រោះជាតិឡើងដឹកនាំប្រទេសហើយបើដឹងថាគេផងដឹកនាំប្រទេសខ្លួនយើងដែលកាន់តំណែង30 40ឆ្នាំហើយចង់កាន់តំណែងទៀតកាន់តំណែងទៀតខុសច្បាប់ហ្នឹងដូច្នេះខ្ញុំសូមជម្រាបថាអ្វីដែលលោកហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិចាប់លោកប្រធានកម្មាធិការយកទៅដាក់ពន្ធនាគារនេះគឺជាអំពើខុសច្បាប់ហើយក្លាយទៅជាអំពើមួយគេហៅថាអំពើក្បត់ជាតិទៅទៀតដូច្នេះ CNRP is innocent CNRP is innocent ដូច្នេះខ្ញុំចង់ជម្រាបជនរួមជាតិក៏ដូចជាបងប្អូននៅសហរដ្ឋអាមេរិកក៏ដូចជាសភានៅអាមេរិកដែរគឺសូមឲ្យខ្កល់ទៅការកាត់ទោសរបៀបនេះបំផ្លាញលុយផងធัวគេទាំងជាតិទាំងអន្តរជាតិផងសូមឲ្យដល់លានលោកប្រធានកម្មការជាមិនតាន់ដោយអត់លក្ខណ្ឌសូមឲ្យគណៈបក្សសង្គ្រោះជាតិរួចឡើងវិញសូមឲ្យដំណើរការប្រជាធិបតេយ្យនិងសេរីភាពបានរួចឡើងវិញគេមិនដែលធ្វើការបោះឆ្នោតទាំងខុសច្បាប់រដ្ឋថាវិបាលទាំងខុសច្បាប់ឬចេតតែដឹកនាំទៅទេតិចដល់ថ្ងៃក្រោយសូមជម្រាបលោកហ៊ុនសែនឲ្យយល់ដែរថាពេលណារដ្ឋវិបាលពេលណាអ្នកដឹកនាំរដ្ឋអស់ទាំងហៅថាអស់ភាពស្របច្បាប់លែងជាអ្នកដឹកនាំស្របច្បាប់ពីព្រោះការឡើងដោយការបោះឆ្នោតមិនត្រឹមត្រូវពេលនោះសឹកមែនតើមិនមែននៅលើលោកឧត្តមទេសឹកមែនតើគឺនៅលើប្រជាពលរដ្ឋទាំងអស់
ដែលជាប្រចាំប្រទេសមានសិទ្ធិពេញលេញក្នុងការរៀបចំប្រទេសដូច្នេះប្រទេសណាក៏ដោយកាលណារត់អត់ដំណើរការកើតមានតែប្រជារាស្ត្រដែលជាប្រចាំប្រទេសទេដែលគាត់ត្រូវរៀបចំដែលគាត់ត្រូវងើបឡើងដើម្បីរៀបចំប្រទេសរបស់ខ្លួនដូច្នេះខ្ញុំជំរាបឲ្យដល់មុនហើយថាកុំឲ្យថ្ងៃណាមួយប្រជាពលរដ្ឋងើបឡើងហើយយើងចោទប្រកាន់ថាអូប្រជាពលរដ្ឋមកប្រទេសក្បត់ជាតិរបស់មិនមែនទេជាតិរបស់គេជារបស់គេដូច្នេះកុំអាងកម្លាំងមួយក្រាប់តូចហ្នឹងកុំអាងកំភ្លើងហ្នឹងបន្តិចទៀតកាលណាប្រជាពលរដ្ឋងើបទាំងអស់គ្នាបាត់អត់ចេញទេសូមជម្រាបហើយមិនជានឹងក៏មិនជាអត់ចេញដែរសូមជម្រាបដូច្នេះយើងខ្ញុំមកនេះមិនមែនមកឆែកលេងលេងយកពេលវេលាមកបំផ្លាញនៅមុខកម្ពុជានេះទេគឺយើងខ្ញុំមកផ្សព្វផ្សាយឲ្យដឹងដល់ទៀមទាឲ្យដឹងដល់សភាអាមេរិកហើយក៏ឲ្យដឹងដល់រដ្ឋាភិបាលកម្ពុជានិងកលាការកម្ពុជាដែរថាយើងស្រុកយើងនៅកែកណ្ដាលស្រុកយើងអាចនៅនិយាយគ្នាបានឲ្យតែលោកហ៊ុនសែនដកថយមកមានប្រជាធិបតេយ្យដូចមុនការបោះឆ្នោតឃុំសង្កាត់ឡើងវិញយើងអាចនិយាយគ្នាបានពេលនោះស្រុកយើងនឹងអាចកើតមានសុខដុមរមនាអាចមានសេរីគ្រប់គ្នាហើយអាចមាន EEA អាចមាន GSP ហើយអាចមានគណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិនៅជាមួយនឹងបងប្អូនប្រជាពលរដ្ឋនៅជាមួយអ្នកកណ្ដាលអំណាចហើយយើងផ្លាស់ប្ដូរគ្នាលោកខ្ញុំនិយាយយ៉ាងដូចស្រុកអាមេរិកនេះផ្លាស់ប្ដូរគ្នាមិនបើលោកហ៊ុនសែនឆាប់ចុះចេញឬក៏ឆាប់បោះឆ្នោតដើម្បីឲ្យឃើញលទ្ធផលផ្លាស់ប្ដូរគ្នាថាសង្គ្រោះជាតិទៅកាន់អំណាចម្ដងគណៈបព្វជិជនធ្វើជាបកប្រឆាំងម្ដងពេលហ្នឹងគឺដោយសាររដ្ឋអាមេរិកយើងនឹងដំណើរការទៅរបស់គ្នាលទ្ធិប្រជាធិបតេយ្យវានឹងដើរនៅក្នុងប្រទេសកម្ពុជាពេលនោះប្រជាពលរដ្ឋខ្មែរទាំងអស់ស្គាល់សុខសន្តិភាពស្គាល់សុខសบายហើយលោកហ៊ុនសែនមិនបាច់ទៅចិនពឹងយូរទេគឺយើងរស់ទីវិញ EBA មកប្រាជ្ញទេពេលហ្នឹងហើយយើងអាចអូស៊ីជាមួយនឹងអរ៉ុបណាទំនិញទាំងអស់គេទទួលទិញយើងទាំងអស់អត់យកពន្ធលោកម្ចាស់ហើយទៅរយណាប់បានម្លឹងណាដូច្នេះយើងអីក៏ក៏ច្រើនចំណាយខ្លាំងមែនធ្វើល្អទៅអាណត្តិក្រោយជាគួនតបានណាសុខជាតិគេកាន់ម្ដងទៅវាមានទទួលអីស្រុករបស់យើងថាមានទទួលអីណាដូច្នេះកុំធ្វើអំពើប្រឆាំងដោយសារថ្ងៃមិនបានសុខទាំងខ្លួនឯងមិនបានសុខទាំងក្រុមសុសាហើយមិនបានសុខទាំងប្រទេសជាតិដូច្នេះខ្ញុំក៏សម្លាញ់សន្តិភាពចង់សម្លាញ់ជាងអ្នកដែលអួតថាអត់គុណសន្តិភាពទៅទៀតសម្លាញ់សន្តិភាពដូចនេះដូច្នេះដើម្បីឲ្យមានសន្តិភាពលោកតាប្រជាពលរដ្ឋខ្មែរបានសុខដុមរមនាទាំងបកអំកណ្ដាលអំណាចទាំងបកប្រឆាំងរស់នៅតាមរដ្ឋធម្មនុញ្ញរស់នៅតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសរស់នៅតាមសង្គមជឿនលឿនរបស់យើងដូច្នេះជាចំចំនេះ
យើងខ្ញុំដែលមកកាប់តូលហ៊ីលនេះគឺមានបំណងតែមួយយ៉ាងសំខាន់មិនថាពេញកំប្រើច្បាប់លបឡាយប្រាក់ច្បាប់ទេលេកំប្រើច្បាប់បាត់ទឹកអត់ប្រយោជន៍គឺយើងរៀបចំស្រុករបស់យើងឡើងវិញដោយដោះលែងលោកប្រធានគណៈថាដោយឲ្យគណៈបកសង្គ្រោះជាតិរួមឡើងវិញដោយយើងធ្វើយ៉ាងណាធ្វើយ៉ាងណាឲ្យទៅតាមទឹកអភិបាលគុំនឹងការចង់បានរបស់ប្រជាពលរដ្ឋជាមិនអាចបំពុតចិត្តមនុស្សជាងកម្លាំងនគរជន់ឈ្លីឆន្ទៈរបស់គេហើយយើងថាអូអត់អីសម័យសន្តិភាពនេះជាការយល់ខុសស្រឡះបើយើងចង់បានសន្តិភាពតើតែយើងឲ្យគ្រប់ភាគីទាំងអស់ទៅគណៈបកសង្គ្រោះជាតិរួមឡើងវិញនិងប្រជាពលរដ្ឋទាំងអស់អាចទទួលយកបានដូច្នេះមកខ្ញុំថ្ងៃនេះតែមកបតិកម្មនេះគឺមានតែប្រវាយប៉ុណ្ណេះសូមអរគុណហើយសូមជូនពរដល់បងប្អូនជាពលរដ្ឋទាំងអស់ដែលតស៊ូធ្វើបតិកម្មនឹងទាមទារឲ្យដល់លានលោកប្រធានកម្មការដែរលក្ខខណ្ឌថ្ងៃនេះគឺនឹងទទួលបានជោគជ័យ Free Kamsakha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 